Sa sang ma thinh vipassana chia trai sinh kha prang thom yin chum long sat lo chang sreng khlien chpu prang na pien ksaem san pat nan thang son teng បងរាំងសុខកំឡើងចិនស្ងប់បាញ់ចំទុកគឺព្រះនាំពីហ៊ានបរមសុខឥតមានកិលិញយងតងមកជារេកចា
ព្រះមេត្តាបៃតារបស់យើងនេះលោកអារាជនិងព្រះនាងលោភៈទេវីហើយវាគប់ខិតគ្នាជាមួយនឹងក្រុមញាតទាំង14នាក់នោះមកឲ្យនគរកាយនឹងអត់ទៅនគរកែវកើតទេត្រូវមច្ចរាជនឹងបៃសម្រាប់គ្រប់សាជាតិទៅណាក៏តាមទៅដែរតាមទៅបៃតាមទៅប្រហារមិនបានថាអញ្ចឹងតែកាលណាយើងមានអវិជ្ជាសេចក្តីមិនដឹងទុកមិនដឹងហេតុតែនាំឲ្យការទុកមិនដឹងទីរំលឹកទុកទៅតែនាំឲ្យផុតចាកទុកយើងអត់ដឹងហើយមហារាជគឺជាសេចក្តីវង្វេងនាំឲ្យយើងវង្វេងលោកៈទេវីត្រូវកំណត់ជាមួយប្របីតានឹងទៀតនាំឲ្យឯងគិតទៅពីលោកគិតទៅពីចង់បានគិតទៅប្រាថ្នានេះប្រាថ្នានោះហើយនាងអវិជ្ជាទេវីត្រូវឲ្យទៅទៀតចង់បានឲ្យល្អទៅទៀតប្រាថ្នាទៅសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអីហ្នឹងប្រាថ្នាទៅចង់ទៅលោកទៅកូនប្រគុណឯងជាអសប់គ្រប់ទៅមិនតាណានេះនៅប៉ុណ្ណឹងបានហើយហ្នឹងអវិជ្ជានឹងគេនាំមកអញ្ចឹងណាអញ្ចឹងហើយបានលោកយាយលោកយាយខ្ញុំទៅចោលកូនចោលចៅមិនកើតទេស្ដាយកូនស្ដាយចៅខ្លះហ្នឹងចោលផ្ទះមិនកើតទេតាវានៅតែឯងខ្លះទៅចោលចៅមិនកើតទេម៉ែវាទៅស្រែណាហើយដល់អញ្ចឹងទៅគិតតែប្រមាណចិត្តរាជហ្នឹងអត់មានគិតឃើញមិនទៀងទៅអាណត្តាឯណាដល់អញ្ចឹងទៅចិត្តតែប្រមាណដល់ចិត្តតែប្រមាណអញ្ញាទាំង19អ្នកនោះមានការឡើងអាណាសភាក៏អត់មានជំនឿសតិក៏រលត់ណាហេរិខ្មាស់បាបអត្តបក្រែងខ្លាចបាបក៏អត់មានណាអត់មានដល់អត់មានវាទៅតាមលំដាប់នឹងទៅអស់រលីងអត់មានអីក្នុងខ្លួនមានតែបាបជនទាំងប្រមាណនៅក្នុងនោះបានតែចេះកើតចាស់គឺស្លាប់រស់មិនអស់រស់មិនហើយណារស់មិនអស់រស់មិនហើយអញ្ចឹងលោកប្រាតែយើងមានធម៌ទាំងប្រមាណនេះមិញនឹងជាសេចក្តីព្រៀបធៀបរឿងនេះទៀតអញ្ចឹងយើងត្រូវបដិបត្តិកម្ចាត់ចោលឬគល់គឺអវិជ្ជាជាដើមអាចដែលជាមេដើមអាចកម្ចាត់ចោលនៅព្រះមេត្តាបៃតាគឺមោហារាជនិងលោកៈទេវីទីច្រឡំទៅសម្រាប់បៃតាមេត្តាប្រយ័ត្នអនន្តរយកម្មហ្នឹងមេត្តាបៃតានេះមេត្តាបៃតាកលេសហ្នឹងជាវាឪម៉ែកលេសអាហ្នឹងឬគល់អីកលេសខ្ញុំអើឯងមែននាំអាចខ្ញុំកើតកលេសតែសម្លាប់អើឯងចោលមួយសម្លាប់ម៉ែឯងចោលមួយតាមប្រយ័ត្នតែតែសម្លាប់នោះលក្ខអនន្តរយកម្មនោះបាត់ឋានចូលនឹងពីនោះចប់បាត់ទៅទៀតណានឹងអញ្ចឹងសម្លាប់នឹងទៅហើយទៅសម្លាប់នៅសេចក្តីលោភសេចក្តីខំក្រោបបន្ទុកណាសម្លាប់បងចោលដោយអីដោយសក្ខណ្ឌទាំង3លោកយាយសក្ខណ្ឌទាំង3របស់ស្ដេចនោះដែលជាទួបញ្ញាតែទាំងកបហាវិខមឋានបហានិងសមុជ្ឆេទបហាសក្ខណ្ឌទាំង3នឹងឯងដែលបហាដាច់ស្មោលតកាណាដាច់ទៅលែងកាត់ចាស់លែងឈឺស្លាប់ទៅទៀតអញ្ចឹងទៅទៅទីពឹងអីស្ដាប់រឿងមិញទីពឹងអីគេទីពឹងនោះមហាសង្ឃរាជទាំង2រូបហ្នឹង
ញាណកើតឡើងបានន័យថាត្រៃលក្ខណ៍នឹងលក្ខណៈមិនទៀងញាណនឹងដឹងលក្ខណៈមិនទៀងរបស់សង្ខារសង្ខារដែលប្រជុំតតែឡើងឃើញមិនទៀងមែនឃើញបញ្ចខន្ធនេះមិនទៀងទេឃើញនៅលក្ខណៈជាទុក្ខរបស់បញ្ចខន្ធជាទុក្ខជាទុក្ខណាស់ជាទីនាំឲ្យឈឺចុកចាប់គ្រប់បែបយ៉ាងឃើញទុក្ខនៅក្នុងវត្តៈដែលជាទុក្ខជាទុក្ខហើយញាណដែលដឹងលក្ខណៈនៃអនត្តាធម៌ឃើញសង្ខារទាំងឡាយมันមានខ្លំតាមានកិរិយាកើតឡើងក៏អស់ទៅសូន្យទៅគ្រប់គ្នាទាំងអស់អត់មានអ្នកណាអាចគេចរួចបានទេអំពីការកើតចាស់គឺស្លាប់នៅពេលណាដែលព្រះត្រៃលក្ខញ្ញាណកើតឡើងនៅពេលនោះមានអីកើតឡើងទៀតមានព្រះបារាទាំង3កើតឡើងទៀតគ្នាទៅវិញទៅមកណាផងណាសំបីតើយើង
ើងមកអង្គុយធំរៀនធំជុំគ្នាក៏នាំឲ្យចិត្តយើងចំណែនគ្នាទៅវិញទៅមកកើតមានអ្នកផងរឹងស្អឹងដាក់គ្នាទៅវិញទៅមកបងប្រកាន់ខ្លួនណាបងនិយាយប្រកាន់ខ្លួនយ៉ាងម៉េចប្រកាន់នៅខណ្ឌទាំង5ចប់ហើយអ្នកណាប៉ះពាល់ខណ្ឌ5ខ្លួនបានទេអ្នកណានិយាយលើខ្លួនបាននេះប្រកាន់គេស្ដីបដៅបាននេះប្រកាន់គេថាផលត្រូវតិចប្រកាន់អត់ប្រកាន់ខុសណាតែនឹងចឹងនាំឲ្យយើងកំណាញ់នាំឲ្យយើងអីហើយណាំងមិត្តភក្តិនាំឲ្យយើងងោកនាំឲ្យយើងងុយនាំឲ្យយើងខ្ជិលចោលវិជ័យកិឆានាំឲ្យយើងសង្ស័យមិនដាច់ត្រាច់ក្នុងចិត្តបង្កើតឯងចុះខ្លួនឯងអ្នកណាបង្កើតទៅហើយ
ៀតទៅដល់ជឿមែនទេដល់ជប់ជឿគុណម៉ែជប់ជឿគុណឪអស់ដល់តែជឿថាកាយយើងកើតមកហ្នឹងចិត្តព្រះគេជាអ្នកបង្កើតម៉ែឪយើងគ្មានគុណទេម៉ែឪយើងគ្មានគុណឯងបន្តិចទេព្រះគេទេជាអ្នកជប់ឲ្យមានម៉ែឪហ្នឹងបានសុបាយពីអ្នកតែគ្នាគាត់វាទៅចឹងទៅវិញយូរយូរលែងគិតរឿងម៉ែឪមានគុណទៅទៀតខំពោពោះខំចិញ្ចឹមតាំងពីតូចដល់ធំយូរទៅលែងមែនមានគុណអស់ទៅវិញទៅទៀតក៏មានសត្វតែយល់ខុសអញ្ចឹងដល់កោកាយនេះកើតឲ្យចាស់ចាស់ឲ្យឈឺឈឺឲ្យស្លាប់កាយយើងហ្នឹងអញ្ចឹងវាអត់មានអីជាដើមអាចទេជាអ្នកបកោទេគឺអវិជ្ជាដែលជាមេហើយនឹងតណ្ហាដែលវាបង្កើតឡើងហើយស្ដេចចិត្តត្រាតិរិយច្បាំងមិនងាយឈ្នះសម្បត្តិមច្ចរាជទេព្រោះអីមច្ចរាជនឹងមានអំណាចលើត្រៃភពទាំងអស់មានអំណាចខ្លាំងណាស់ហើយតាហានទាំង4ហ្នឹងខ្លាំងណាស់យើងសម័យបច្ចុប្បន្ននេះទោះបីយើងពូកែចេះផលិតបរមាណូឬក៏ចេះធ្វើយន្តហោះធ្វើអាប៉ូឡូឬក៏ធ្វើសង្គ្រាមច្បាំងឆ្នះគ្នាយើងថាបកកែអត់ទេអានឹងបកកែបដោះអសោះបកកែជាមួយមច្ចរាជអត់ឆ្នះទេអញ្ចឹងហើយលោកយាយថ្ងៃនឹងវាយគេឆ្នះប៉ុន្តែថ្ងៃក្រោយមច្ចរាជវាយយើងគ្មានសល់ដូចគ្នាថ្ងៃនឹងយើងទៅមានមានសម្រាប់គេដើម្បីមហិច្ឆតារបស់ខ្លួនទៅច្បាំងដណ្ដើមនគរណាមួយដូចជាប្របាទមច្ចរាជមកដណ្ដើមនគរកាយចឹងប៉ុន្តែដល់តែពេលគេមានកម្លាំងគេច្បាំងយកវិញវាអត់ពិតប្រាកដទេសេចក្តីពិតរបស់សត្វលោកក៏ដូចជានគរកាយរបស់យើងគ្រប់គ្នានគរហ្នឹងអត់នៅស្រុកណាទេនៅស្រុកយើងគ្រប់គ្នាហ្នឹងណានៅស្រុកយើងហ្នឹងចាប់ពីចុងដល់បាតជើងហើយនគរកាយគ្រប់គ្នាហ្នឹងទោះបីអ្នកមានអ្នកក្រអ្នកល្អអ្នកអក់អ្នកឯងបវរកញ្ញារដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីនាមើលឬក៏ត្រាជារៀងបានន័យថាចិត្តយើងដែលវាត្រូវអា
្ពុជាត្រូវតណ្ហាដែលវិជ្រាបជ្រែកលះហើយវាតអែបណែពេញចិត្តចូលចិត្តយកនៅជាតិសបាយនឹងការកើតដល់សបាយនឹងការកើតហើយចឹងទៅដល់តាលយូយូទៅវាទៅកំណត់យូយូគេវាយលុកទៀតគេចូលជ្រៀតទៀតទៀតធ្វើឲ្យយើងចាក់ក្រំត្រីដល់តែចាក់ក្រំត្រីតាមការតបឯដូចស្ដេចចិត្តរាចឹងឃើញហ៎ដល់តែនគរកាយក្រំត្រីប្រជាតំណាលចាំងទៅទូថានគរកាយព្រះអង្គឥឡូវត្រឹមត្រមក្រំត្រីហើយព្រះអង្គសូមយាងទៅតតបន្តិចទៅកុំនៅបង្ងើយទៅតើចឹងដល់តែមើលឃើញមែនដល់ឃើញការតបមែនយ៉ាងណាយើងគ្រប់គ្នាធ្លាប់តែស្អាតល្អគ្រាន់តែបាក់ថ្មីមួយឃ្លៀមនោះໄປព្រួយការតបបាក់ថ្មីឈឺថ្មីបានតែសក់ចាប់កៅໄພព្រួយសក់អញស្កៅអើយជួយដាក់ដកសក់កៅឲ្យយាយបន្តិចចៅដកឲ្យម៉ែបន្តិចកូនគេនេះໄພព្រួយហ่ะកាត់ទៅណាកាត់ទៅចាប់ដាក់ចាំរហូតដល់ໄພព្រួយនឹងស្បែកជ្រួញໄພព្រួយໄພស្លាប់ស្អាតស្លាប់ភ្លឺស្លាប់រលោងដល់ខាត់ល្អមុនណាដល់ដល់ពេលទៅស្រឡាញ់ណែណិតយូរយូរទៅវាកាន់តែជ្រួញទៅជ្រួញទៅໄພហើយអ្នកໄພខ្លាចជ្រួញហ្នឹងដល់ស្មឆ្នាំរមោជ្រួញបើណាយូរយូរអ្នកផ្សំឲ្យគេនឹងជ្រួញដែរនឹងវិញណាផ្សំឲ្យវិញណាអាហ្នឹងចាំយូរយូរទៅទៀតគេចូលមកមកវាយទៀតធ្វើឲ្យនគរកាយហ្នឹងចាប់ផ្ដើមបាត់វាបដាបដាណាបាក់បែកក្រោយទៅជាខ្លាំងធ្ងន់តិចដាក់ធ្ងន់តិចដាក់ត្រោកណាប់ដាក់ទលែងតិចថែមទៀតវាយនៅឲ្យចាក់អស់ប្រសាទឲ្យដួលរលំងឹតភ្នែកដល់ងឹតភ្នែកទៅវ៉ែនតាដាក់ថែមទៀតដល់បងឡាយមិនហែនពាក់ទេខ្លាចឯងវាឆាប់ចាស់ប៉ុន្តែដល់មើលឲ្យមិនឃើញមកឲ្យសម្ញាចិត្តបខំត្រូវតែពាក់ណាអាហ្នឹងអញ្ចឹងដល់បងឡាយពាក់វ៉ែនតាខ្មាស់គេណាមិនហែនពាក់ទេប៉ុន្តែដល់ពេលហើយត្រូវតែពាក់យាយខ្ទេចខ្ទីទាំងឆ្អឹងទាំងអីឈឺសពកន្លែងទាំងអស់បាក់បែកមេតបជាទីដល់យាយអើយកើតហើយឫសដូងច្មោះឫសដូងបាតកើតរោគគ្រប់បែបយ៉ាងកើតឡើងទៅតាមផ្លូវកាយកើតទុកកើតទុកនឹងនគរនឹងបាក់បែកហើយមិនដឹងទៅច្រកណាទេចិត្តហ្នឹងចង់បានផុតអំពីការចាស់ការឈឺការស្លាប់ប៉ុន្តែមិនដឹងទៅច្រកណាដាច់ចិត្តរេចឹងបានតកាទុកប៉ុន្តែដោយទីបំផុតចុងក្រោយបានជំនុំពួកនិមន្តសពរបស់មន្ត្រីរបស់ខ្លួននោះណាអញ្ចឹងអាការកើតចាស់ឈឺស្លាប់នឹងមកពីអីមេតបតែគេជិះមកវាយខ្ទេចនគរយើងនេះដោយសារអីដោយជំនុំជាមួយនឹងពួកម
ពួកនិមឺនពួកអាមាតវាជាគ្រូដល់តែអញ្ចឹងទៅតែអរតនានិមន្តសម្ដេចសង្ឃរាជទាំងពីរសមាធិត្រីបញ្ញត្រីមកដល់ស្រ័យពិចារណាទៅឃើញថាហេតុទាំងអស់ហ្នឹងគ្មានមកពីណាទេគឺមកពីព្រះមហាសីរបស់ព្រះអង្គតាល់ហែងគឺនាងអវជាទេវីដែលនាំយកនៅនៃជាតិព្រមទាំងព្រះមេតានាងលោកៈទេវីពេញចិត្តនាំមកនឹងបបៃតាមោហារាជនាំមកឲ្យចូលនៅក្នុងនគរកាយហើយនឹងការជុំជ្រែងរបស់បាបជនតែជាក្រុមញាតិរបស់ព្រះអង្គអញ្ចឹងព្រះអង្គត្រូវតែសម្លាប់បងព្រះមហាសីចោលទៅលះឲ្យសម្លាប់បងអវិជ្ជាគឺសេចក្តីល្ងិតល្ងងមិនដឹងថាទុកមិនដឹងឯតណាមកការទុកនេះទោះបីការកើតចាស់ឈឺស្លាប់នឹងវេទនាចឹងហើយនៅតែមិនដឹងនៅតែសប្បាយដូចចិត្តរាចឹងព្រោះអីនៅកោដល់ត្រឹមត្រង់ប៉ុណ្ណឹងហើយដល់ដួលរលំបានចាប់ដើមហើយចាប់ដើមសម្រាប់ទឹកភ្នែកមិនដឹងធ្វើយ៉ាងម៉េចចាឡាយតនៅជាមួយមហាសីអវិជ្ជាទេវីនាំកសាលតាមរបាទាំង5នោះចេតនាំកសាលទៅតាមចាក់ខុសកសាលទៅតាមតតកសាលគេណវសាទជាវហាវសាទកាយវសាទចេតនាំកសាលទៅលោះហើយវាទៅជាមួយនឹងបៃតាក្មេងជាមួយនឹងមេតាហ្នឹងទៀតវាទៅជាមួយគ្នាទៅទៀតទៅលោះហើយវាធ្វើឲ្យការទុកស្ដាយក្រោយដូចយើងអញ្ចឹងនឹងជារឿងរបស់យើងគ្រប់គ្នាអត់មានរឿងណាម្នាក់ទេការចាស់ឈឺស្លាប់ប៉ុណ្ណឹងហើយនៅអត់ភ័យព្រួយទៀតនៅតែចង់កើតនៅតែចង់ជួបនៅតែចង់បានទៅទៀតដល់តែកើតមកហើយវាបានហើយសពគ្រប់តបងបានតែខ្លួនងួយឯងអស់តែពីខ្លួនងួយយូរយូរបានមកយូរមកមកមកទាំងកោកមកទាំងហឹងកូនក៏មកចៅក៏មកមកជុំគ្នាដល់តែមកជុំគ្នាទៅដល់តែយូរយូរមកជារេគេទៅបីទៅមួលកកម្ដងមួយម្ដងមួយបន្តិចទៅខែឆ្នាំទៀតទៅទៅមួលកកយាយកវាត់មួយព្រឹកតាមជើងផ្លឹកដល់តុងតនៃណងនៃណងនៅนครកាយចាប់តោតាំងนครផ្សេងមកទៀតតែកើតជាកំណាផ្សេងទៀតណាកើតមកទៀតហើយសម័យទៀតអត់ដឹងថាវាទុកតោះអត់ដឹងណាដល់សម័យទៀតស្លាប់ទៀតចោលนครកាយហ្នឹងទៀតតែតាំងนครកាយទៀតតែតាំងជាកំណាផ្សេងទៀតដល់សាយដល់សារឿងអវិជ្ជាដែលវាជាដោះជាហេតុជានាំអាដល់តែពេលសម្រាប់អង្គប្រជុំអាដាមក្រុមទឹកតានោះគេដោះស្រាយរឿងទាំងពីរអង្គហ្នឹងឲ្យជាប្រធានក្នុងអង្គជំនុំហ្នឹងហើយអ្នកកាត់ក្តីមានអេចកតានិងចតុកតាបានន័យថាអេចកតាចិត្តដ៏មូល
្រីជាធំក៏រវែងខាងឡើងនៅពេលណាសមន្ត្រីសមាធិត្រីខាងឡើងនៅក្នុងកាយរបស់យើងកាលណានៅពេលហ្នឹងយើងក៏លើកឡើងនៅបញ្ញាពិចារណានៅព្រះត្រៃលក្ខញ្ញាណបានសឹកបបោ